បាទខ្ញុំបាទពិតជារំភើបបាទសប្បាយរីករាយមែនទែននៅក្នុងពេលដែលខ្ញុំបានដឹងក្តីខ្ញុំគិតថាខ្ញុំមានសំណាងមានសំណាងដែលបានកើតមកលើទឹកដីដ៏ល្អសំខាន់មានអ្នកដឹកនាំបាទជាពិសេសបាទសម្តេចពុកបាទដែលដឹកនាំប្រទេសរីកចម្រើនយ៉ាងលឿនបន្ថែមទៀតមកដល់ក្នុងពេលនេះរឹតតែរីកចម្រើនតទៅមុខទៀតបាទសម្រាប់ឱកាសដឹកនាំរបស់សម្តេចពុកផងដែរហើយខ្ញុំបាទមានអារម្មណ៍ថារំភើបនិងសប្បាយចិត្តខ្លាំងរឹតតែពិសេសហ្នឹងក៏មានអារម្មណ៍កក់ក្ដៅសម្រាប់កូនក្មួយកូនក្មួយដែលកើតមកចំនួនក្រោយក៏រឹតតែសបោសប្បាយជាងនេះទៅទៀតបាទអើនៅមុនណាអត់ថ្ងៃលិចញើរលកព្រិចព្រិចអើលិចបងអើជើងលងអើខ្ញុំស្គាល់ក្រាំងយើនៅគ្រាដំបូងធ្វើឲ្យបេងដូងខ្ញុំសែនកង្វល់ជាណាកាលណានាងណាអនិច្ចាវិលស្រែអខែងើយអជុំនុនណៃទឹកហូរជូរជន់អលិចលងងើយអភិនសល់គ្រប់ជុំហ៊ានតាគ្មានផ្លូវថ្នល់គំរួមបានដល់កងវល់កាយាជឿណាកាលណានាងណាជួយអ្នកងើអើក្រាំងយើអើយជួយស្ពានជួយផ្លូវអោប្រឡាយអើយសាឡាយបើខ្ញុំមិនជួយព្រួយខ្លាចសាវតាវាថ្មីខ្ញុំថាខ្វាំងការប្រណីជឿណាកាលណានាងណាទឹកដីក្រាំងយើអសុំនៅអជន់នបត់នៃចេញពីក្របសត់អើយមកមាននៅអរៀងស្មីអើយក្រាំងយើសង្ឃឹមញញឹមមាននៃរួមនៅទឹកដីនៃការអង្គវត្ត
ជាណាកែវណា